កុំឲ្យអ្នកខ្លះថាអញ្ចេះអ្នកខ្លះថាអញ្ចោះថាភូមិកោះចិនភូមិទួលកពើតណាបងប្អូនណាខ្ញុំផ្សាយទៅអ្នកខ្លះ comment ចេះអ្នកខ្លះ comment ចុះបងប្អូនអញ្ចឹងថ្ងៃនេះជួបជាមួយនឹងបងអនុភូមិមើលថាតើទឹកដីដែលលិចនេះស្ថិតនៅក្នុងទឹកដីណាដែលលិចទឹកនេះបងប្អូនណាគឺលូពីរណាបងប្អូនណាពីព្រោះអ្នកខ្លះ comment ចេះអញ្ចោះអញ្ចឹងជួបជាមួយនឹងបងអនុភូមិទាំងអស់គ្នា បាទជំរាបសួរបងអឺបងមានតួនាទីអ្វីដែរនៅទឹកដីនេះបង ខ្ញុំអនុភូមិឃុំទួលកពតឃុំ បាទបាទ ស្រុកកលតិន អូបាទបងបាទហើយចំណុចលូលិចទឹកទាំងពីរនេះតើស្ថិតនៅក្នុងភូមិឃុំណាដែរបង អឺលូទាំងពីរហ្នឹងស្ថិតនៅភូមិទួលកពតឃុំពេលរស់ស្រុកកលតិន បាទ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 អរគុណច្រើនណាស់បងណាបាទក្រោយពីជួបជាមួយនឹងបងអនុភូមិនៃភូមិទួលកពើតរួចហើយបងប្អូនណាអញ្ចឹងបងប្អូនឈប់ខមមិនផ្ដេសផ្ដាស់ចេះមួយចុះមួយទៀតទៅបងប្អូន ពីព្រោះនេះគឺជា សំឡេងរបស់អនុភូមិទួលកពើតគាត់បញ្ជាក់ហើយថាចំណុចលិចទឹកលូទាំងពីរឬមួយក៏អ្នកខ្លះថាស្ពានទាំងពីរនេះគឺស្ថិតនៅក្នុងភូមិទួលកពើតទេបងប្អូនបាទអត់មានស្ពានកោះចិនអីមកនៅកន្លែងហ្នឹងទេចាប់ពីចកាជែកឡើងទៅទើបចូលភូមិកោះចិនណាបងប្អូនណាបាទហើយសម្រាប់កន្លែងលិចទឹកនេះគឺស្ថិតនៅភូមិទួលកពើត ឃុំពីមពធ្នោះស្រុកកោះសតិនខេត្តកំពង់ចាមរីឯចាប់ពីចំការជែកឡើងទៅបងប្អូនណាជាប់ទឹកលិចតិចតួចហ្នឹងគឺស្ថិតនៅក្នុងភូមិកោះចិនឃុំកំពង់រៀបស្រុកកោះសតិនខេត្តកំពង់ចាមបងប្អូនអញ្ចឹងលូទាំងពីរនេះឈប់យកច្រឡំគឺជាលូនៃទឹកដីទួលកំពតទេបងប្អូនបាទហើយដោយសារឃើញថាទឹកឡើងលិចរឹតតែខ្លាំង កាលពីល្ងាចថ្ងៃទី2តុលា2025ហ្នឹងគឺរដ្ឋបាលស្រុកកោះសតិនបងប្អូនណា បានចុះទៅបិទផ្លូវនេះទាំងស្រុងហើយបងប្អូនគឺបិទនៃការចរាចរណ៍មួយរយៈពេល នៅពេលដែលទឹកស្រកអាចនឹងឆ្លងកាត់បាននិងបើកឲ្យដំណើរការវិញហើយបងប្អូន ដោយឡែកសម្រាប់ម៉ូតូកង់ឬមួយថ្មើរជើង បងប្អូនអាចឆ្លងទូកដបានបងប្អូន ដោយសារនៅកន្លែងនេះ មានទូកដបងប្អូនណាសម្រាប់ឆ្លងម៉ូតូឬមួយក៏កង់ឬមួយក៏យើងថ្មើរជើងអីអាចឆ្លងដោយទូកដបានណាបងប្អូនណា ដូច្នេះខ្ញុំបាទសូមបញ្ជាក់ម្ដងទៀតណាបងប្អូនណាសម្រាប់បងប្អូនដែលមានឡាន ត្រូវឆ្លងកាត់នៅតំបន់នេះសូមបងប្អូនវៀងសិនណាបងប្អូនណាពីព្រោះចំណុចលិចទឹកនេះគឺលិចជ្រៅមែនតែនបងប្អូនដល់តែ7ទឹកជាងឯណោះបងប្អូនដែលត្រូវធ្វើដំណើរពីស្ពានដើមស្ដៅឆ្ពោះទៅព្រែកតាមាក់បងប្អូនគួរតែវៀងតាមព្រែកសណ្ដែកកំពង់ចាមឬមួយអូរងឪរីឯបងប្អូនមកពីព្រែកតាមាក់បងប្អូនគួរតែវៀងទៅខាងកំពង់ចាមឬមួយក៏ខាងអូរងឪឬមួយស្វាយអន្តរឬមួយតាមព្រែកសណ្ដែកដូចគ្នាណាបងប្អូនណា បាទកុំឲ្យមកខកជើងបងប្អូនពីព្រោះមិនអាចធ្វើដំណើរបានទេ តែសម្រាប់ម៉ូតូដូចបញ្ជាក់បាញ់មិញហ្នឹងគឺអាចឆ្លងទូកដបានបងប្អូនណាសូមបងប្អូនជួយ like ជួយ share ដើម្បីឲ្យបងប្អូននៅខេត្តឆ្ងាយឆ្ងាយត្រូវធ្វើដំណើរការតាមតំបន់នេះគាត់បានដឹងផងបងប្អូនសូមចែករំលែកទាំងអស់គ្នាសូមអរគុណសូមគោរពលាបាទ។